អ្នកគ្រូពេទ្យអើយពេទ្យអើយមេត្តាជួយផងជឿអ្វីខ្លាំងទៅបងនួនអូប្រាប់មកត្រានត្រើយព្រោះរាត្រីគេមិនលូឡើយខ្ញុំសុំថ្នាំឲ្យប៉ិនជាលោកមិនចង់លេបទេថ្នាំចង់បានពេទ្យមកប្រចាំការជីនេះខំធម្មតាធម្មតាខ្ញុំមិនដែលលឺមេតាយល់ចិត្តអ្នកជំងឺបែបនេះគឺឈឺឈឺប្រដងស្នេហាវាចាប់អាយពីរូទូទីពិតជាត្រូវអោចាពេញចិត្តតែមួយណាគឺរូបជីវាស្រីសូមមេត្តាអនិច្ចយល់ចិត្តជួយជាបាខ្ញុំផងព្រមសន្យាជួយបងនួនអូនកុំបារម្ភអីអូគុណអូនដែលព្រមប្រណីរីកាសិនថ្លៃទៅអូនជាបាល់អើយវាចាប់អាយពីរូទូទីពិតជាត្រូវអចាពេញចិត្តតែមួយស្រីសូមមេត្តាអនិច្ចយល់ចិត្តជួយជាបាខ្ញុំផងប្រងសន្យាជួយបងនួនល្អកុំបារម្ភអីអូគុណអូនដែលព្រមប្រណីរៀបការសិនថ្លៃទៅអូន